ថាមហាជោគជ័យនៃការបង្កើតអាជីវកម្មការបង្កើតអាជីវកម្មមានរឿងជាច្រើនដែលត្រូវគិតនិងត្រូវធ្វើជាពិសេសការបង្កើតអាជីវកម្មមានរឿងជាច្រើនដែលត្រូវគិតនិងត្រូវធ្វើជាពិសេសការបង្កើតនិងការប្រកបអាជីវកម្មឲ្យបានជោគជ័យហើយដំណើរការបានយូរអង្វែងដូច្នេះវាគឺជាផ្លូវមួយដ៏វែងឆ្ងាយដែលទាមទារឲ្យអាជីវកម្មសន្តោសដែលទាមទារឲ្យអាជីវករត្រូវតស៊ូអត់ធ្មត់និងពុះពៀរជំនះគ្រប់ឧបសគ្គតូចធំដែលមើលឃើញនិងមើលមិនឃើញនៅចំពោះមុខឬដែលអាចគិតទុកជាមុនបាននិងមិនអាចគិតទុកជាមុនបានឬដែលអាចគិតទុកជាមុនបាននិងមិនអាចគិតទុកជាមុនបានអូខេមហាជោគជ័យនៃការបង្កើតអាជីវកម្មការបង្កើតអាជីវកម្មមានរឿងជាច្រើនដែលត្រូវគិតនិងត្រូវធ្វើហើយជាពិសេសនោះគឺការបង្កើតអាជីវកម្មដើម្បីឲ្យទទួលបានជោគជ័យនិងមានដំណើរការបានយូរអង្វែងអារម្មណ៍ថាដើម្បីអាចចាប់ផ្ដើមបង្កើតអាជីវកម្មមួយបាននោះម្ចាស់អាជីវកម្មត្រូវរៀបចំនិងគិតគូរនៅចំណុចមួយចំនួនដូចខាងក្រោមនេះគឺដើមទុនសម្រាប់ការបង្កើតអាជីវកម្មនោះសេវាកម្មឬផលិតផលអ្វីមួយដែលអាជីវកម្មត្រៀមឬរៀបចំសម្រាប់ផ្ដល់ជូនអតិថិជនចំណេះដឹងនិងជំនាញក្នុងការផ្ដល់សេវាកម្មឬផលិតផលចំណេះដឹងនិងជំនាញក្នុងការគ្រប់គ្រងអាជីវកម្មចំណេះដឹងនិងជំនាញក្នុងការគ្រប់គ្រងបុគ្គលិកនៅមានកិច្ចការជាច្រើនទៀតដែលម្ចាស់អាជីវកម្មត្រូវគិតគូរឲ្យបានច្បាស់លាស់ជាមុនឬដើម្បីត្រៀមរៀបចំសម្រាប់ការបង្កើតអាជីវកម្មថ្មីមួយនោះកិច្ចការទាំងអស់នោះមានច្រើនដោយចាប់តាំងអំពីតូចរហូតដល់ធំហើយមានជាច្រើនប្រភេទតាមទៀតផងប៉ុន្តែទោះបីជាមានកិច្ចការជាច្រើនដែលត្រូវគិតគូរនិងត្រូវរៀបចំសម្រាប់ការចាប់ផ្ដើមបង្កើតអាជីវកម្មថ្មីមួយក៏ដោយម្ចាស់អាជីវកម្មមិនត្រូវមានចិត្តភ័យខ្លាចនោះឡើយប៉ុន្តែម្ចាស់អាជីវកម្មគួរតែមានភាពរីករាយនិងរំភើបទៅវិញទេពីព្រោះដោយសារតែបានធ្វើឲ្យគំនិតក្នុងការបង្កើតអាជីវកម្មរបស់ខ្លួននោះកើតចេញជារូបរាងដោយពិតប្រាកដការបង្កើតអាជីវកម្មមានរឿងជាច្រើនដែលត្រូវគិតនិងត្រូវធ្វើហើយជាពិសេសនោះគឺការបង្កើតអាជីវកម្មដើម្បីឲ្យទទួលបានជោគជ័យនិងមានដំណើរការបានយូរអង្វែងដូច្នេះវាគឺជាផ្លូវមួយដ៏វែងឆ្ងាយដែលទាមទារឲ្យម្ចាស់អាជីវកម្មត្រូវតែតស៊ូអត់ធ្មត់ដោយជំនះគ្រប់ឧបសគ្គទាំងអស់ការបង្កើតអាជីវកម្មគឺប្រៀបដូចជាគេដាំដើមឈើយ៉ាងដូចនោះឯងជាការពិតណាស់ដើម្បីឲ្យដើមឈើនោះមានការរីកលូតលាស់បានល្អនិងធំធាត់ខ្ពស់ឡើងទៅលើបាននោះគឺអ្នកត្រូវយកចិត្តទុកដាក់ដោយការជ្រោយដីដាក់ជីនិងស្រោចទឹកជាដើមដែលនៅក្នុងនោះដីនិងជីគឺធាតុផ្សំសំខាន់ក្នុងការបំប៉នឲ្យដើមឈើនោះរីកលូតលាស់និងធំធាត់បានល្អមានការលើកឡើងបន្ថែមថាក្នុងការបង្កើតអាជីវកម្មនោះអ្នកត្រូវតែមានការពេញចិត្តនិងឆ្លក់វង្វេងជាមួយនឹងអាជីវកម្មនោះដោយខ្លាំងក្លាជាទីបំផុតនោះទើបអាជីវកម្មនោះអាចទទួលបានជោគជ័យទៅបានហើយបើមិនដូច្នោះទេនោះវានឹងផ្ដល់លទ្ធផលដកកត្រឡប់មកវិញមកឲ្យម្ចាស់អាជីវកម្មនេះវិញប៉ុន្តែលើសពីនេះទៅទៀតម្ចាស់អាជីវកម្មទាំងឡាយត្រូវខំស្វែងរកចំណេះដឹងក្នុងការធ្វើអាជីវកម្មនោះឲ្យបានច្រើនជាទីបំផុតតាមដែលធ្វើទៅបានដើម្បីយកមកដកពិសោធន៍ដោយខ្លួនឯងនៅក្នុងការធ្វើអាជីវកម្មរបស់ខ្លួននោះបាទអញ្ចឹងយើងមកអានមាតិកាតើក្នុងសៀវភៅនេះមានរឿងខ្លះមាតិកាឈ្មោះចំណងជើងរឿងអារម្មណ៍ថាមូលហេតុអ្វីបានជាចង់បង្កើតអាជីវកម្មចំណុច3យ៉ាងនៃការបង្កើតអាជីវកម្មការលំបាកនៅក្នុងអាជីវកម្មការតាំងចិត្តក្នុងការធ្វើអាជីវកម្មដំណើរការអាជីវកម្មការបង្កើតអាជីវកម្មផ្ទាល់ខ្លួនមុខភ័ក្រក្នុងអាជីវកម្មប្តីប្រពន្ធក្នុងការប្រកបអាជីវកម្មលំហូរសាច់ប្រាក់ក្នុងអាជីវកម្មបទពិសោធន៍ក្នុងការបង្កើតអាជីវកម្មឧត្តមភាពក្នុងអាជីវកម្មដើម្បីរក្សាភាពជោគជ័យក្នុងអាជីវកម្មការបង្កើតចាប់ផ្ដើមអាជីវកម្មថ្មីថ្មោងតិចនិចនៃការចាប់ផ្ដើមអាជីវកម្មការស្វែងរកអតិថិជនសម្រាប់អាជីវកម្មថ្មីបណ្ដាញគ្រប់គ្រងក្នុងការប្រកបអាជីវកម្ម Oh my god thank you so much 12នាក់